បាទសូមគោរពនិងជម្រាបសួរបងប្អូនពុកម៉ែសូមស្វាគមន៍មកកាន់ Channel អៀងសរិនហើយថ្ងៃនេះ Channel ខ្ញុំបាទនឹងគឺមានថ្មីបាទរឿងថ្មីគឺលើកមកដំណើរចែកជូនបងប្អូនទៀតហើយហើយរឿងនេះគឺបានកើតឡើងនៅនឹងបណ្ដាខេត្តទេមិនមែនកើតឡើងនៅទីក្រុងភ្នំពេញទេគឺកើតឡើងនៅសំណង់អាគារមកកន្លែងដែលនៅតាមខេត្តបាទអាគារមកកន្លែងហ្នឹងគឺគ្មាននរណាមានគឺហៅថាហ៊ានដើរកាត់ផងតែដោយសារតែម្ចាស់គេហ្នឹងគឺចង់អ្វីកំទេចអាគារនឹងចោលដូច្នេះហើយគេរកក្រុមហ៊ុនមកការសំណង់នៅក្នុងភ្នំពេញនេះគឺទៅមកគេហៅថាអ្វីកំទេចណាអញ្ចឹងហើយក៏បានឲ្យម្នាក់ដែលឈ្មោះថារាវីឲ្យទៅមើលទីតាំងហ្នឹងអញ្ចឹងណាដើម្បីមកថាតើវាយប្រមាណទៅផ្សំហ្នឹងណាបាទតើយកប្រមាណទៅផ្សំនឹងតម្លៃបាទពេលដែលគាត់ទៅមើលហ្នឹងស្រាប់តែបានលងមិនឡាយគាត់រហូតតរតែគាត់ហ្នឹងត្រឡប់មកទីក្រុងភ្នំពេញវិញគឺមិនហ៊ានអ្វីមិនហ៊ាននិយាយស្ដីអីបន្តិចក៏មិនហ៊ានណែខ្លាចទៅកែខ្លួនថាខ្លួនខ្លាចជាមួយនឹងវិញ្ញាណហ្នឹងណាហ្នឹងហើយបងប្អូនអញ្ចឹងយើងចូលស្ដាប់សាច់រឿងពេញតែម្ដងទៅថាតើបងរាវីហ្នឹងបាទគាត់មានដើមកំណើតមកពីណាហើយគាត់ធ្វើការនៅក្រុមហ៊ុនហ្នឹងឈ្មោះក្រុមហ៊ុនអីគេអញ្ចឹងយើងចូលស្ដាប់សាច់រឿងពេញតែម្ដងទៅបាទបងរាវីគឺជាអ្នកខេតទេមិនមែនជាអ្នកភ្នំពេញទេបាទបងរាវីហ្នឹងគឺជាអ្នកខេតបាត់ដំបងគឺគាត់បានមករៀននៅភ្នំពេញហ្នឹងបាទគឺនៅជាស្ថានមួយដែលនៅពីកង្កើតនៃស្ពានជ្រោយច ਵਾ គឺខាងលោកតុនគាត់រៀនឆ្នាំ2008ដែលគាត់បានបញ្ចប់ការសិក្សាបាទនៅនឹងខេត្តរបស់គាត់ដែលគាត់ប្រឡងចប់ហើយគឺគាត់ឡើងមករៀនទីក្រុងភ្នំពេញតែម្ដងតែពេលដែលគាត់ឡើងមករៀនហ្នឹងគឺគាត់អត់មានធនធានឡើងមករៀនទេភាគច្រើនអ្នកដែលបងប្អូនឡើងមកពីខេត្តគឺមិនសូវមានជាមួយនឹងធនធានទេបងប្អូនហើយបាទមិនថាខ្ញុំមិនថាគេទេឲ្យតែឡើងមករៀនភ្នំពេញហ្នឹងតែងតែខ្វះខាតរហូតបាទខ្វះមុខខ្វះក្រោយខ្វះទិញសភៅបាទអូខ្មាស់ទិញខ្វះទិញចោលលុបបាទខ្វះទិញវិញ្ញាសាគឺខ្វះរហូតដូច្នេះហើយបងរវីហ្នឹងគឺគាត់ឡើងមករៀនហ្នឹងគឺគាត់បានទៅធ្វើការនៅភោជនីយដ្ឋានមកកន្លែងដែលមនុស្សឆ្ងាយពីសាលារៀនរបស់គាត់ប្រហែលទេគាត់រៀនពេលថ្ងៃគាត់មកធ្វើការលក់បបរលក់ភោជនីយដ្ឋានលក់បាទដូចជាកន្ទាវហ្នឹងបាទកន្ទាវបបរសហ្នឹងពេលព្រឹកព្រឹកឡើងហ្នឹងគឺគាត់មកធ្វើហ្នឹងកាលហ្នឹងគាត់ថាបានប្រាក់ខែដូចជា100ដែរបាទ100អញ្ចឹងហើយគាត់នៅបន្តធ្វើរហូតតតែគាត់រៀននៅខាងណូតុនហ្នឹងគឺរយៈពេល4ឆ្នាំគឺគាត់បានរៀនចប់នៅខាងណូតុនហ្នឹងពេលដែលគាត់រៀនចប់ចឹងហើយគាត់បានចុះដើរសាណាបណ្ដើគាត់ទៅដើររោបាទទីតាំងដែលគាត់ដាក់ពាក្យបណ្ដើដោយសារតែគាត់អត់មានសមត្ថភាពគ្រប់គ្រាន់ដោយសារតែគាត់ទៅតែបញ្ចប់បាទអញ្ចឹងហើយគឺគេមិនទាន់ហ៊ានយកគាត់ឡើងមកធ្វើការងារនោះទេដែលគាត់បានបញ្ចប់ឆ្នាំសិក្សាគឺឆ្នាំ2008ហ្នឹងបងប្អូនបាទគេហៅថា level 8ឬហើយគាត់បានដាក់ CV បាទទៅតាមក្រុមហ៊ុននឹងកន្លែងលក់គ្រឿងសំណង់ដែលនៅទីក្រុងភ្នំពេញនេះគាត់ដាក់តាមមួយកន្លែងមួយកន្លែងមួយកន្លែងគឺគាត់បាទបានជិះម៉ូតូដើរដាំងសឹងតែគ្រប់កន្លែងតែគាត់រងចាំយូរណាគឺគ្មាននរណាទេហៅគាត់ទេអញ្ចឹងហើយគាត់ក៏បានជិះម៉ូតូបន្តិចបន្តិចមកក៏ឃើញកន្លែងលក់គ្រឿងសំណង់មួយកន្លែងដែលនៅនឹងទីអង្កើតនៃជ្រោយច ਵਾ ហ្នឹង
ពេលដែលគាត់ឃើញអញ្ចឹងគឺគាត់បានមើលឃើញថាដាក់ជ្រើសរើសបុគ្គលិកបាទសំទោសជ្រើសរើសបុគ្គលិកពេលដែលគាត់ឃើញអញ្ចឹងគឺគាត់បានចូលទៅសួរតែម្ដងថាតើបងជ្រើសរើសបុគ្គលិកមែនអត់ហើយបងជ្រើសរើសបុគ្គលិកហ្នឹងប៉ុន្មានអ្នកបាទបាទជាស្អីចង់សកដល់គេប្រាប់ថាគេជ្រើសរើសបុគ្គលិកហ្នឹងគឺ2នាក់ហើយយកប្រុសគឺផ្នែកដឹកជញ្ជូនទេមិនមែនជាផ្នែកកាត់លុយនោះទេបាទរាវីហ្នឹងពេលដែលលឺអញ្ចឹងហើយក៏បានសុំចូលធ្វើការទៅបាទដោយសារកន្លែងការងារហ្នឹងគឺមើលទៅរៀងស្រួលដែរតែពេលដែលគាត់ចូលទៅធ្វើការគឺគាត់មួយថ្ងៃមិនដែលបាននៅកន្លែងនោះទេគឺគាត់ដឹកចេញរហូតបាទដឹកសំងដឹកអត់គឺចេញទៅខាងក្រៅរហូតអញ្ចឹងហើយគឺគាត់បាទសឹងតែទ្រាំមិនបានតែជីវភាពធ្វើឲ្យគាត់បាទតស៊ូបន្ថែមទៀតបាទមិនយូរប៉ុន្មានក៏មានក្រុមហ៊ុនមកកន្លែងដែលក្រុមហ៊ុនហ្នឹងគឺបានតាក់ទងមកគាត់ក្រុមហ៊ុនហ្នឹងបាទនៅក្នុងឆ្នាំ2007បាទក្រុមហ៊ុននៅភ្នំពេញយើងគឺមានតិចណាស់ក្រុមហ៊ុនដែលមកការសំណងហ្នឹងបាទក្រុមហ៊ុនគាត់ឈ្មោះបាទអសហយើខ្ញុំសូមប្រាប់បងប្អូនថាអសហជឿនោះអហបាទក្រុមហ៊ុនគាត់ហៅអសកាត់ចឹងណាក៏បានតាក់ទងមកខាងគាត់ថាអាឡូជំរាបសួរបងអូនតើបងអូនឈ្មោះរាវីមែនបាទរាវីក៏បាននិយាយថាបាទបងបងអូនហ្នឹងឈ្មោះរាវីបងអូនរាវីបងអូនបានដាក់ CV មកខាងក្រុមហ៊ុនមកការសំណងរបស់បងដែលមានស្នាក់ការហ្នឹងគឺនៅខាងទួលគោកនៅចិត្តអង្គការទួលគោកអញ្ចឹងបងអូនមានប័ណ្ណវិសោធន៍ប្រមាណឆ្នាំប្រាវីក៏បាននិយាយថាខ្ញុំអត់មានប័ណ្ណវិសោធន៍ទេបងខ្ញុំទើបតែបញ្ចប់ការសិក្សានៅក្នុងណូតុនអញ្ចឹងហើយអ្នកដែលធ្វើតេស្តហ្នឹងក៏បានប្រាប់ថាអញ្ចឹងហើយស្អែកឡើងបងអូនកាន់ CV មកកន្លែងក្រុមហ៊ុនបងមកបងចង់ដឹងពីសមត្ថភាពរបស់បងអូនបាទរាវីគឺអមែនទែនតែម្ដងមិនដឹងថាទៅធ្វើតេស្តហ្នឹងជាប់ឬមិនជាប់ក៏អតាំងពីបាទឮដំណឹងនោះតែឮដំណឹងមកពេលដែលគាត់បាទពេលដែលគាត់ធ្វើការបណ្ដាលគាត់គិតខ្លួនក្នុងខ្លួនគាត់បណ្ដាលហ្នឹងគាត់ថាបើសិនជាបានជើធ្វើនៅក្រុមហ៊ុនដ៏ល្អហ្នឹងតើបានប្រាក់ខែច្រើនហើយគាត់នឹងខំប្រឹងដើម្បីឲ្យសមត្ថភាពគាត់ខ្លាំងជាងនឹងហើយគាត់នឹងខំរៀនបន្តបន្ថែមទៀតលុះដល់ស្អែកឡើងគាត់ក៏បានកាន់ CV បាទកាន់ CV ទៅកន្លែងក្រុមហ៊ុនដែលគេបានខលប្រាប់គាត់ហ្នឹងពេលដែលគាត់បានទៅដល់ក្រុមហ៊ុនហ្នឹងគាត់ក៏បានប្រាប់វិសិទ្ធថាខ្ញុំមកធ្វើតេស្តដោយសារតែក្រុមហ៊ុនបានតាក់ទងមកខាងគាត់រីឯវិសិទ្ធហ្នឹងក៏បានប្រាប់ថារងចាំបន្តិចចាំគាត់ទៅអញ្ជើញអ្នកដែលធ្វើតេស្តគាត់មកឬហើយក៏រិសិបនឹងក៏ដើរតរោអត់ឃើញអត់ឃើញថាណាធ្វើតេស្តឬហើយក៏សុំលេខទូរស័ព្ទសិនពេលដែលសុំលេខទូរស័ព្ទគឺគេស្គាល់គ្នាគេក៏បានប្រាប់ឲ្យគាត់ចូលទៅខាងក្នុងពេលដែលគាត់ចូលទៅខាងក្នុងពេលដែលចូលទៅក្នុងអอฟហ្វិសមកគឺគាត់ក្តីសង្ឃឹមគាត់ខ្លាំងយូរតែមែនទែនគឺគាត់គិតថាគាត់ប្រកាសជានឹងយកសារដែរឲ្យល្អសម្រាប់ក្រុមហ៊ុនបងប្អូនដែលទើបតែរៀនបញ្ចប់ការសិក្សាចេញពីសាលាធំៗមួយចំនួនដូចជាសាលាធនធានមនុស្សសាលាណតុនសាលាវណ្ដាបាទសាលាគរុកសលបាទសាលាជាច្រើនទៀតដែលនៅទីក្រុងភ្នំពេញពេលដែលចេញមកពីសាលាតែងតែមានក្តីស្រមៃរៀងៗខ្លួនអ្នកខ្លះចង់ស្រមៃទៅធ្វើជាអ្នកគ្រប់គ្រង
អរៀនចប់ពីខាងនូតុនចង់ក្លាយទៅជាវិស្វករបាទគេថាកសាងស្ថាបនាគឺមាននិយាយថាក្នុងចិត្តខុសៗគ្នាចឹងទៅពេលដែលគាត់វិញគឺមានចិត្តមួយថានឹងខំកសាងខំកសាងគេឈ្មោះដើម្បីក្លាយទៅជាវិស្វករមួយដ៏ជំនាញពេលដែលគាត់ចូលទៅឃើញក្នុងអอฟិសឃើញទិដ្ឋភាពដែលអ្នកនៅធ្វើការនៅក្នុងហ្នឹងគឺគាត់ឃើញនោះគឺគាត់សប្បាយចិត្តហ្មងបាទរួចហើយគាត់ក៏បានចូលទៅក្នុងបន្ទប់មួយដែលនៅខាងចុងគេមកដល់ពេលគាត់ចូលទៅគឺគាត់បានជម្រាបសួរគេបាទដែលអ្នកធ្វើតេស្តហ្នឹងគេបានសួរថាបងអូនឈ្មោះរ៉ាវីមែនបងរ៉ាវីក៏បានប្រាប់ថាបាទខ្ញុំនឹងឲ្យឈ្មោះរ៉ាវីបងពីម្សិលមិញបងតាក់ទងទៅខាងបងមែនឬទេហើយគេនឹងឆ្លើយបាទម៉េចបងតាក់ទងទៅខាងបងឥឡូវអីបងអឺគេហៅថាអង្គុយចុះសិនមកចាំបងមើលវត្តរូបអូនខ្លះខ្លះសិនរួចហើយក៏បានហុច CV ទៅឲ្យខាងអ្នកធ្វើតេស្តបាទដល់អ្នកធ្វើតេស្តក៏បានថាសួរទៅដល់រាវីថាហេតុអ្វីបានជាប្អូនចង់ធ្វើការនៅកន្លែងក្រុមហ៊ុនរបស់បងសម្រាប់អ្នកដែលរកការងារថ្មីថ្មីបើសិនជាបានស្ដាប់សាច់រឿងនេះហើយបងប្អូនប្រកាសទីឆ្លើយឲ្យត្រូវនឹងគោលការណ៍ដែលគេចង់បានបាទរឿងរន្ធត់ផងនិងចំណេះដឹងខ្លះខ្លះផងពេលដែលចូលទៅដំបងគេតែងតែសួរថាហេតុអ្វីបានជាប្អូនចង់ធ្វើការនៅកន្លែងក្រុមហ៊ុនរបស់បងហើយក្រុមហ៊ុនរបស់បងផ្ដល់អប្រយោជន៍អ្វីខ្លះទៅដល់ប្អូនទៅប្អូនចង់ធ្វើការនៅទីនេះហើយប្អូនធ្វើការនៅទីនេះហ្នឹងតើប្អូនចង់បានប្រាក់ខែប៉ុន្មានវីក៏បានចាប់ដើមណែនាំខ្លួនមកខ្ញុំបាទឈ្មោះរាវីគឺជាអ្នកខេត្តខ្ញុំឡើងមកសិក្សានៅទីក្រុងភ្នំពេញហ្នឹងនៅវិទ្យាស្ថានមកកន្លែងដែលនៅខាងកាត់ជ្រោយច្វានេះបាទខាងណូតុនគឺខ្ញុំរៀនចប់ឆ្នាំ2008តែខ្ញុំអត់មានប័ណ្ណវិសោធន៍ទេតែខ្ញុំបានចុះសាណារយៈពេលកន្លះខែគឺខ្ញុំចេះច្រើនដែរហើយខ្ញុំធ្វើតេស្តនៅកន្លែងក្រុមហ៊ុនរបស់បងនេះគឺខ្ញុំឃើញក្រុមហ៊ុនរបស់បងមានសក្តានុពលក្រុមហ៊ុនរបស់បងកាន់តែរីកចម្រើនខ្លាំងខ្លាំងក្រុមហ៊ុនរបស់បងមានកេរ្តិ៍ឈ្មោះនិងកិត្តិនាមល្អក្រុមហ៊ុនរបស់បងធ្វើឲ្យខ្ញុំមានចំណាប់អារម្មណ៍មែនទែនពេលដែលខ្ញុំបានអានជាមួយនឹងការជ្រើសរើសបុគ្គលិករបស់បងរីឯបទពិសោធន៍គឺប្អូនអត់មានប៉ុន្មានទេគឺប្អូនខ្សត់ខ្សោយបាទរីឯចំណងចំណោចិត្តដែលប្អូនចង់មកធ្វើការនៅក្រុមហ៊ុនរបស់បងនេះដោយសារតែក្រុមហ៊ុនរបស់បងគឺជាក្រុមហ៊ុនមួយដែលជាក្រុមហ៊ុនប្រកួតប្រជែងខាងផ្នែកទីផ្សារខាងកសាងនឹងខាងបាទមកការសំណងធំតូចបាទរីឯប្រាក់ខែវិញអាស្រ័យទៅលើខាងក្រុមហ៊ុនដាក់មកឲ្យតែបើសិនជាពីខាងសាលារបស់ខ្ញុំគឺ250ចូលដំបងបងអស់ដល់និយាយចឹងអ្នកដែលធ្វើតេស្តហ្នឹងក៏ចាប់ដើមសួរទៀតថាចុះបើសិនជាប្អូនធ្វើការនៅកន្លែងក្រុមហ៊ុនរបស់បងស្រាប់តែក្រុមហ៊ុនរបស់បងឲ្យប្រាក់ខែប្អូនតិចតើបងគិតយ៉ាងម៉េច?រាវីក៏បាននិយាយថាតាមលទ្ធភាពរបស់ខ្ញុំបើសិនជាលទ្ធភាពរបស់ខ្ញុំខ្លាំងខ្ញុំជួយឲ្យក្រុមហ៊ុននឹងខ្លាំងក្រុមហ៊ុនក៏ត្រូវតែមើលឃើញពីសមត្ថភាពរបស់ខ្ញុំដែរបាទរួចហើយក៏ខាងធ្វើតេស្តហ្នឹងក៏គេមើល CV របស់រាវីហ្នឹងហើយគេក៏បានប្រាប់រាវីថាអត់អីទេបងប្អូនត្រឡប់ទៅផ្ទះវិញទៅ
3ថ្ងៃក្រោយបងនឹងផ្ដល់ដំណឹងទៅឲ្យបងបើសិនជាឃើញលេខក្រុមហ៊ុនទេតោបងប្រកាសជាមានសង្ឃឹមតែបើសិនជាអត់មានឃើញក្រុមហ៊ុនទេតោរយៈពេលចន្លោះ3ថ្ងៃនេះគឺខាងក្រុមហ៊ុនយើងខ្ញុំគឺអត់ត្រូវការទេអូនណារាវីក៏បាននិយាយទៅកាន់បងដែលធ្វើតេស្តវិញថាអត់អីទេបងប្រុសតែងតែចង់ដឹងពីសមត្ថភាពបើសិនជាបងប្រុសអត់តន់បានយកខ្ញុំចូលធ្វើការអញ្ចឹងបងប្រុសក៏អត់តន់ដឹងពីសមត្ថភាពរបស់ខ្ញុំដែរតើតែបងបាទឲ្យខ្ញុំចូលធ្វើការនៅក្រុមហ៊ុនដែលបងធ្វើសពថ្ងៃនេះតើបងអាចដឹងពីសមត្ថភាពរបស់ខ្ញុំដោយសារតែខ្ញុំរៀននៅសាលាគឺខ្ញុំមានពិន្ទុល្អដែរដោយបងឃើញ CV របស់ខ្ញុំតែខ្ញុំនឹងសង្ឃឹមថាខាងក្រុមហ៊ុនរបស់បងនេះនឹងអាចហៅខ្ញុំមកជាបុគ្គលិកនឹងធ្វើការបាទដើម្បីផ្ដើមឲ្យក្រុមហ៊ុនកាន់តែរីកចម្រើនបាទអានឹងភាគច្រើនគឺអ្នកដែលធ្វើតេស្តគឺបើសិនជាស្ដាប់ជាមួយនឹងការប្រាប់របស់ខ្ញុំប្រហែលជាអាចជួយបានខ្លះមិនបានជួយទាំងអស់ទេក៏បានជួយត្រឹម 20% ទៅ 30% ណាបងប្អូនធ្វើយ៉ាងម៉េចក៏ដោយគឺកំលោបហាមជាមួយនឹងប្រាក់ខែហើយប្រឹងលើកដំកើងក្រុមហ៊ុនគេបន្តិចនោះទៅគេចូលចិត្តមកកាន់យើងដែរជាអ្នកដើរទៅធ្វើតេស្តហ្នឹងរួចហើយបាទរាវីនក៏បានមកដល់ផ្ទះវិញក៏បានសាយឡើងចូលធ្វើការនៅកន្លែងបាទគ្រឿងសំណង់ធម្មតាទៅបាទដោយសារតែកន្លែងគ្រឿងសំណង់ដែលរាវីធ្វើហ្នឹងគឺគេឃើញសមត្ថភាពបាទសមត្ថភាពរបស់រាវីគេក៏បានប្រាប់រាវីថារាវីគឺធ្វើជាមេការហ្មងទៅណាធ្វើជាមេការហ្មងទៅប្រាក់ខែបងឲ្យប្អូននេះគឺបាន150អូនធ្វើមេការគ្រប់គ្រងទាំងអស់ហ្នឹងទៅបាទកំពុងតត្រៃអរនឹងតំណែងមេការនោះស្រាប់តែក្រុមហ៊ុនដែលរាវីបានដាក់ពាក្យហ្នឹងទេមករាវីតែម្ដងដោយបានប្រាប់ថាប្អូនប្រុសរាវីអបអសាទរប្អូនផងប្អូនជាប់នឹងការសម្ភាសមួយនេះហើយបងឡើងមកភ្នំពេញមកបងមកចូលធ្វើការក្រុមហ៊ុនរបស់បងបងសង្ឃឹមថានឹងបានរួមការងារជាមួយបងបាទដល់យូរអង្វែងធ្វើឲ្យក្រុមហ៊ុនរបស់យើងបាទរីកចម្រើនកាស់ទៅមុខបន្តទៀតរាវីពេលដែលលើរបៀបហ្នឹងគឺរាវីមានអារម្មណ៍មួយហោះកញ្ជ្រោលហ្មងបាទហោះកញ្ជ្រោលហ្មងបាទរੂដល់ស្អែកឡើងគឺរាវីរੂទៅមុនម៉ោងទៀតដោយម៉ោងក៏ចូលធ្វើការគឺម៉ោង8តែរាវីទៅតាំងពីម៉ោង6ដោយរាវីជិះទៅតាមផ្លូវគឺផ្ដោតក្តីសង្គមខ្លាំងមែនទែនបើបានចូលធ្វើការនៅក្រុមហ៊ុនហ្នឹងគឺខំធ្វើអស់ពីចិត្តតែម្ដងបាទរហូតក៏ទៅអង្គុយហូបបាយនៅកន្លែងមុខក្រុមហ៊ុនហ្នឹងផឹកកាហ្វេបាទមកកំប៉ុងអញ្ចឹងទៅបាទរហូតតតែម៉ោង8ទើបឃើញបុគ្គលិកទៅចូលធ្វើការមួយមួយបាទរួចហើយបាទអ្នកដែលស្គាល់រាវីដែលបានធ្វើតេស្តរាវីហ្នឹងក៏បានប្រាប់មកបងអូនចូលមកអូនដាក់ scan កាយដៃចាំបង save ឲ្យអូនឯងតែក្រោយអូនឯងក៏មកលឿនពេកអូនឯងម៉ោង8ហើយចាំបងអូនមកដល់កន្លែងក៏បានដែរម៉ោងចូលធ្វើការគឺម៉ោង8បាទរាវីបានរៀបចំកន្លែងធ្វើការរបស់គាត់គឺឡើងស្អាតបាទហើយគេឲ្យនាមរបស់គាត់គឺជាមេការបាទខាងដើមម៉ៅការសំណងថ្ងៃដែលគាត់ចូលធ្វើការនោះគឺជាថ្ងៃល្អបាទជាថ្ងៃច័ន្ទរួចហើយក៏ជាថ្ងៃល្អដែលគាត់បានម៉ៅការសំណងមកកន្លែងដែលម៉ៅការនោះគឺមិនម៉ៅការនៅភ្នំពេញទេគឺម៉ៅការនៅរតនគិរីបងប្អូនណាបាទនៅរតនគិរីនោះដែលម៉ៅការនោះគឺជាកន្លែងនោះគឺជាមន្ទីរពេទ្យមួយកន្លែងដែលគេຕົកចោលណាបាទ
គឺមានកម្ពស់5ជាន់ឯណោះទុកចោលហើយមានកម្ពស់5ជាន់អញ្ចឹងគេតម្រូវឲ្យបាខាងម៉ៅកាងគឺទៅមើលតើបើសិនជាយើងទៅវាយកំទេចចោលហ្នឹងតើយើងត្រូវយកប៉ុន្មានត្រូវប្រើគ្រឿងចាក់ឲ្យខ្លះបាទរួចហើយមេធំរបស់នៃក្រុមហ៊ុនហ្នឹងក៏បានចុចឈ្មោះទៅចំរាវីនឹងតែម្ដងដោយសារតែចង់ដកការពិសោធន៍បាទសមត្ថភាពរបស់រាវីផងដូច្នេះហើយគេក៏បានឲ្យរាវីទៅត្រួតពិនិត្យមើលទៅរាវីពេលដែលលើរបៀបនេះហើយរាវីក៏បានយល់ព្រម100ទាំង100ហើយគេបានប្រាប់ថារាវីអាចយកជំនួយការទៅបានតែរាវីគឺមិនប្រើជំនួយការនោះទេរាវីទៅតែម្នាក់ឯងទេឲ្យតែគេផ្ញើតែលោកខេសិនមកនោះគឺរាវីទៅបានហើយដោយរាវីទៅធ្វើការតែម្នាក់ឯងទេអត់យកអ្នកណាទៅទេបាទលុះស្អែកឡើងម៉ោង8រាវីក៏បានមកចូលធ្វើការជាធម្មតារួចហើយរាវីក៏បានក្រុមហ៊ុនប្រកុលរថយន្តបាទតែឲ្យរាវីធ្វើដំណើរដោយរថយន្តបាទគឺជាឡានពួកភីសាបបាទរាវីក៏បានចាប់ដើមចេញដំណើរពីភ្នំពេញហ្នឹងគឺទៅបាទទៅនឹងផ្លូវជាតិបាទលេខ6បាទដោយជិះយ៉ាងលឿនបងប្អូនណាបាទជិះយ៉ាងលឿនតែពេលដែលឡើងទៅលើស្ពានជ្រោយច្វានដូចជាមានបាទអាពុទ្ធហេតុមួយធ្វើអត់ចង់ឲ្យគាត់ទៅអញ្ចឹងណាគឺគាត់បើកទៅនោះសត្វតែឃើញបាទអឺសត្វពស់នេះបាទសត្វពស់មិនដឹងទេពេលដែលឡើងទៅលើនឹងស្ពានហ្នឹងប៉ុន្តែខ្ញុំឡើងទៅមិនដែលឃើញទេប៉ុន្តែគាត់ថាគាត់ឃើញបាទឡើងទៅចឹងពស់នោះវាវុបមុខគាត់ហ្នឹងគឺគាត់ជន់ប្រាំងអូសទាំងអ្នកក្រោយហើយហ្នឹងគឺជន់ប្រាំងអូសដែរវិវិនឹងបុកគូតហើយគេក៏បានស្រែកប្រាំមកគាត់ថាអីឯងភ្លើរីអីលើអង្គលើស្ពានហ្នឹងក៏ជន់ប្រាំងចឹងថ្ងៃមិនប្រឹងទៅមុខគាត់ក៏បានសុំទោសគេរួចហើយគាត់ក៏បានបញ្ចេញដំណើរទៀតរហូតបាទទៅដល់បាទទីរួមខេត្តបាទទៅដល់ទីរួមខេត្តហ្នឹងគឺទៅដល់ហ្នឹងបាទគឺចង់យប់បាត់ទៅហើយបាទចង់យប់បាត់ទៅហើយដូច្នេះគាត់ត្រូវហូបបាយបន្តិចរួចហើយគាត់បានតាក់ទងទៅខាងបាទម្ចាស់ដែលគេប្រាប់ឲ្យទៅមើលហ្នឹងណាបាទដោយសារតែគាត់តក់កហល់នឹងចង់មើលជាមួយនឹងមន្ទីរពេទ្យមកកន្លែងហ្នឹងបាទគឺគាត់ទៅមើលទាំងល្ងាចហ្នឹងតែម្ដងបាទទៅមើលល្ងាចហ្មងគាត់គិតថាមន្ទីរពេទ្យហ្នឹងគឺអត់នៅឆ្ងាយពីទីរួមខេត្តប្រមាណទេប្រហែលជានៅក្បែរហ្នឹងទេដូច្នេះហើយគឺគាត់ជិះទៅមើលហ្មងបាទតែអ្វីដែលគាត់គិតនោះគឺគិតផ្ទុយស្រឡះតែម្ដងគឺមន្ទីរពេទ្យហ្នឹងគឺមិននៅជាប់នឹងទីរួមខេត្តទេមន្ទីរពេទ្យហ្នឹងគឺទៅចូលនៅក្នុងស្រុកទៀតបាទតើចូលទៅក្នុងស្រុកគាត់ជិះទៅចេះឆ្ងាយទៅឆ្ងាយទៅស្ងាត់ទៅស្ងាត់ទៅស្ងាត់ទៅតែគាត់នៅតែបន្តជិះរហូតទាល់តែដល់កន្លែងមន្ទីរពេទ្យហ្នឹងដោយផ្លូវចូលទៅក្នុងមន្ទីរពេទ្យហ្នឹងគឺផ្លូវចាក់កៅស៊ូពេលដែលគាត់ជិះចូលណាផ្លូវហ្នឹងចាក់កៅស៊ូក្រាលថ្មអញ្ចឹងទៅពេលដែលគាត់ជិះទៅអញ្ចឹងទៅគឺគាត់ឃើញបាទអាគារហ្នឹងមែនដែលគេដាក់ location ចំកន្លែងហ្នឹងម្ដងគាត់បានមើលអាគារហ្នឹងថាអាគារនេះល្អអាគារនេះប៉ុន្តែពីមុនគឺដែកវាទូទូបាទដែកវាអត់បានធំធំដូចឡើងទេអញ្ចឹងបើសិនជាការមកវាយកំទេចហ្នឹងគឺมันយូរប៉ុន្មានទេគឺនឹងវាយកំទេចហើយហើយដែលគាត់ទៅមើលហ្នឹងគឺម៉ោង7 8 7 8យប់ហើយបាទដែលគាត់ដើរទៅមើលគឺឃើញរឿងសលឹមសលឹមមកក៏បានឃើញអ៊ំប្រុសម្នាក់ដែលគាត់នៅមិនឆ្ងាយពីមន្ទីរពេទ្យហ្នឹងគាត់បានចូលមកសួរ
ថាបងអូនប្រុសបងប្រុសអីមកកន្លែងហ្នឹងអីស្ងាត់តែម្នាក់ឯងចឹងបងប្រុសអីអត់ខ្លាចទេអីនៅកន្លែងហ្នឹងរ៉ាវីក៏បាននិយាយថាអ៊ំខ្ញុំអត់ខ្លាចទេវាអត់ដែរមានទេហើយខ្ញុំមិនមើលបំភ្លែតទេតែបន្តិចខ្ញុំនឹងត្រឡប់ទៅវិញហើយហើយតែអ៊ំនៅម្ដុំណាដែរបានសួរតែអ៊ំអ៊ំក៏បានប្រាប់ថាផ្ទះគាត់នៅពីចេញពីហ្នឹងទៅបន្តិចទៅបាទប្រហែលជាជិត1គីឡូដែរគឺដល់ផ្ទះគាត់ហើយផ្ទះគាត់នៅជាប់នឹងផ្លូវជាតិហ្នឹងបាទរ៉ាវីក៏បានមើលអ៊ំប្រុសដើរផុតទៅឬហើយរ៉ាវីបានសម្លឹងមើលទៅជាន់នីមួយនីមួយបាទរ៉ាវីហ្នឹងក៏បានកាន់ជាមួយនឹងទូរស័ព្ទដៃបាទទូរស័ព្ទដៃហើយនឹងពិលពាក់ក្បាលជាមួយនឹងមួកកាពីបានដើរមើលជុំវិញនៃមន្ទីរពេទ្យទាំងអស់ពេលដែលដើរមើលជុំវិញមន្ទីរពេទ្យមន្ទីរពេទ្យនោះដូចជាស្ងាត់ហើយមានអារម្មណ៍ថាស្រងេះស្រងោចដូចជាមនុស្សដែលគ្មាននរណាហើពើអញ្ចឹងណាបាទប្រេដោះឡើងកត្រុបរូបតែម្ដងតែនៅចំនឹងអាកម្មចិន្តាដែលឡើងនឹងគឺអត់មានស្មៅដោះនោះទេគាត់ក៏ឆ្ងល់ដែរហេតុអ្វីបានជាមន្ទីរពេទ្យហ្នឹងនៅដាច់សំវែងអញ្ចឹងហើយហេតុអីបានជាស្មៅវាមិនដោះចំមកកន្លែងផ្លូវដើរដែលឡើងទៅលើហ្នឹងគាត់គិតក្នុងចិត្តថាប្រហែលជាមានអ្នកណានៅលើហ្នឹងហើយអញ្ចឹងហើយគាត់ក៏បានស្រែកពីចម្ងាយទៅថាសួស្ដីសួស្ដីមានអ្នកណានៅលើហ្នឹងទេសួស្ដីសួស្ដីតែគាត់សម្លឹងពីមួយជាន់ទៅមួយជាន់ស្រាប់តែជាន់ខាងលើគឺគាត់ឃើញស្រមោលស្ទង់ស្ទង់បាទគឺស្រមោលអង្គុយបាទនៅជាន់ទី5គេបងអស់ពេលដែលគាត់ឃើញរបៀបនេះគឺគាត់នឹកឃើញថាអូនៅនេះគឺមានមនុស្សគេរស់នៅអញ្ចឹងហើយគាត់ឡើងទៅសួរគេសិនអញ្ចឹងណាគាត់បានឡើងទៅជាន់ទី1ឡើងដល់ជាន់ទី1គាត់បានមើលបន្ទប់ជាន់ទី1ហ្នឹងគឺអត់មានក្រែទេបាទក្រែក៏អត់មានជាមួយនឹងភួយខ្នើយអត់មានទេគឺតែស្អាតតែតេចៃតែម្ដងនៅលើជញ្ជាំងគឺមានរូបគំនូរដ៏គួរឲ្យខ្លាចគូឡើងមុខធំធំអញ្ចឹងណាបាទមុខឡើងធំធំភ្នែកឡើងលៀនលៀនដាក់ធ្លាក់យ៉ាងទៅគាត់នឹកឃើញថាអូប្រហែលជារូបគំនូរហ្នឹងក្មេងៗគេមកធ្វើកោហើយគេយកមកគូមិនដឹងទេបាទពេលដែលឡើងទៅលើជាន់ទី2ឡើងទៅជាន់ទី2គាត់មានអារម្មណ៍ថាដូចស្អុយបាទស្អុយចាប់ដើមស្អុយនៅជាប់នឹងចុងច្រមុះហ្នឹងគឺគាត់ហាត់បាទហាត់ហាត់ហាត់ក៏ធុំខ្លួនស្អាតចេះគាត់ថាអូប្រហែលជាមានអ្នកឡើងមកខាងលើហើយដល់គាត់ឡើងទៅដល់ជាន់ខាងលើគឺមានដូចជាលីមួកបាទមានលីមួកមានអីនៅជាន់ខាងលើជាន់ទី2ហ្នឹងទៅគាត់ថាអូនៅទីនេះប្រហែលជាពេលពេលថ្ងៃមានបងប្អូនគាត់មកបាត់ជើងបាត់អីហើយបាទគឺគាត់ស្អុយយកតែមែនទេបាទឡើងជាន់ទី3ឡើងជាន់ទី3គឺឃើញបន្ទប់មួយមានក្រែបាទមានក្រែអញ្ចឹងទៅគាត់ថាអូក្រែនៅពីមុនគឺក្រែដៃបាទក្រែដៃអញ្ចឹងថាអូប្រហែលជាអេបចាញ់គេកន្លងផុតណាគេអត់ហ៊ានយកអញ្ចឹងណាបាទដោយដើរនៅជាន់ទី3ដើរចុងដើរឡើងមើលឆ្វេងមើលស្ដាំគឺឃើញក្រែនៅស្គ្រប់បន្ទប់ទាំងអស់បាទក្រែណាបាទឡើងទៅជាន់ទី4ពេលឡើងទៅជាន់ទី4បែរជាមានពូកបាទមានពូកតែអត់មានក្រែគាត់ឃើញឆ្ងល់ឲ្យពូកទាំងអស់ហ្នឹងគឺពូកស្អាតស្អាតតែអត់ដូចជាពូកយើងដែលគេបំបោះបំបង់ចោលទេពូកស្អាតហ្មងណាបាទដោយគាត់ឡើងទៅហ្នឹងគឺម៉ោង8យប់ទៅហើយបាទសម្រាប់អ្នកភ្នំពេញគឺ8យប់គឺភ្លឺតែបើសម្រាប់អ្នកទៅតាមខេត្តវិញម៉ោង8យប់គឺយប់ជ្រៅហើយបាទរហូតគាត់ឡើងទៅដល់ជាន់ទី5
ជាន់ទី5គឺគាត់ឡើងទៅបន្ទប់ដែលគាត់បានឃើញបាទជាមួយនឹងស្រមោលដែលនៅបន្ទប់ខាងលើហ្នឹងគឺគាត់ពេលដែលគាត់ឡើងទៅលើហ្នឹងបាទគឺឃើញមានជាមួយនឹងសម្ភារៈបាទដូចជាបាទក្រាស់សសក់បាទហើយឃើញកំនូរជាច្រើនទៀតពេលដែលគាត់មើលចឹងគាត់ថាអូប្រហែលជាមានមនុស្សរស់នៅចឹងហើយអញ្ចឹងហើយគាត់ក៏បានស្រែកចឹងទៅសួស្តីសួស្តីមាននរណានៅនឹងទេមាននរណានៅចិត្តនឹងទេឆ្លើយតបខ្ញុំបានអត់សួស្តីសួស្តីចឹងទៅបាទពេលគាត់ដើរចេញមកខាងក្រៅនោះក៏បានឃើញមកនារីម្នាក់គឺឈរបាទនៅខាងចុងនៃអាគារពេលដែលគាត់ឃើញគឺគាត់ស្រែកហៅមកគាត់ស្រែកហៅសួស្តីសួស្តីសួស្តីចឹងណាតែអត់ឆ្លើយទេពេលតែគាត់បែរដាវចុះមកក្រោមវិញស្រាប់តែបែមកវិញគឺនារីហ្នឹងដើរនៅពីក្រោយខ្នងគាត់ហ្នឹងធ្វើឲ្យគាត់ហ្នឹងគឺភ្ញាក់ហ្មងថាជុំយ៉ាក់អូចាយចាយចាយឯងលេងអញ្ចឹងគឺប្រមាហើយបាទរួចហើយក៏បាននិយាយថាចាយចាយឯងនៅទីនេះមែនបើចាយនៅទីនេះចាយឈប់នៅទៅប្រហែលជា2ទៅ3ថ្ងៃទៀតគឺខាងក្រុមហ៊ុនយើងខ្ញុំហ្នឹងគឺត្រូវវាយកំតិចទីហ្នឹងហើយបាទដល់ចាយហ្នឹងគឺគាត់អត់សាយអីទេគឺគាត់អត់និយាយអីទេគឺគាត់សម្លឹងមកមុខបាទរាវីក៏បានសម្លឹងទៅមើលមុខចាយនឹងវិញដែរដោយមុខចាយគឺសមនុស្សសធម្មតាណាបាទស្រាប់តែសម្លឹងមើលទៅបាទស្រាប់តែចាយហ្នឹងគឺចាប់ផ្ដើមប្រែទឹកមុខពីសើចធម្មតាបែរជាចាប់ផ្ដើមមុខកាចទៅរួចហើយក៏ចេញមុខដល់គួរឲ្យខ្លាចបាទក៏ធ្លាក់ក្បាលចុះមកក្រោមក្ដុបបាទធ្វើឲ្យរាវីហ្នឹងគឺចាប់ផ្ដើមថាអ៊ឹះក្នុងចិត្តខ្លួនឯងហ្នឹងអ៊ឹះមិនអញ្ចឹងអាមិនមែនជាមនុស្សទេអីអ៊ឹះហើយមិនអញ្ចឹងហើយម្នាក់ឯងផងហើយមិនទៅចេញរបៀបនេះរាវីក៏បានចុះមកខាងក្រោមបាទដល់ចុះមកខាងក្រោមហ្នឹងពេលដែលចុះមកខាងក្រោមស្រាប់តែឃើញបាទមានអ្នកជំងឺនៅខាងក្រោមហ្នឹងបាទមាន2-3នាក់ក៏បានសម្លឹងទៅកាន់គាត់ពេលគាត់ឃើញចឹងហាគឺមិនអត់មានអ្នកជំងឺទេឃើញតែពូកហើយចឹងឡងពេលមានអ្នកជំងឺមានទាំងសេរ៉ូមមានទាំងកំ្លោកអីហាមិនចឹងគាត់ក៏បានទាញទូរស័ព្ទទៅដើម្បីថតសកម្មភាពហ្នឹងតែពេលដែលគាត់ទាញទូរស័ព្ទថតគ្រប់គឺគាត់អត់ទាន់បានមើលនៅក្នុងទូរស័ព្ទហ្នឹងឯណាគាត់បានប្រាប់ថាឡងនោះអាចន់ទី5នោះគឺមានវិញ្ញាណស្រីម្នាក់អូយគួរខ្លាចណាស់អញ្ចឹងហើយមកបងប្អូនឈប់នៅទីនេះទៅបងប្អូនប្រហែលជា3-4ថ្ងៃទៀតខ្ញុំនឹងវាយកំទេចចោលទាំងអស់ហើយស្រាប់តែកំពុងតែនិយាយហ្នឹងគាត់ក៏បានទាញទូរស័ព្ទថតមួយសារទៀតស្រាប់តែពេលថតទៅដាក់ទូរស័ព្ទមកបងប្អូនហើយគឺឃើញសុទ្ធតែវិញ្ញាណមនុស្សប្រុសមនុស្សស្រីបាទជាមួយនឹងកូនក្មេងបាទភ្នែកលៀនណាត់ធ្លាក់ដេកនៅក្នុងហ្នឹងគឺដើរមកសម្ដៅមកកាន់គាត់ពេលដែលគាត់ឃើញរបៀងគឺគាត់ភ័យខ្លាចខ្លាំងណាស់គាត់ក៏បានចុះមកខាងក្រោមទៀតបាទដើរចុះមកខាងក្រោមពេលដែលចុះមកខាងក្រោមគឺមានតែក្រេទេបាទមានតែក្រេទេស្រាប់តែមានឃើញអ៊ំប្រុសម្នាក់កំពុងតែដល់អង្គុយក៏បានហៅគាត់បងប្រុសបងប្រុសឯងបើមិនចង់ឲ្យវិញ្ញាណលងបងប្រុសឯងមកអង្គុយចិត្តអូមមកបាទបងប្រុសចុះទៅក្រោមបងប្រុសប្រកាសជាឃើញវិញ្ញាណទៀតហើយគឺនិយាយត្រង់ភ្លឹងហ្មងណាបាទរួចហើយដោយសារតែគាត់ភ័យខ្លាចពេកហើយឃើញអងប្រុសនោះដូចជាមនុស្សជាងធម្មតាក៏មកអង្គុយចិត្តអងប្រុសអងប្រុសគាត់បាននិយាយអញ្ចឹងណានិយាយរៀបរាប់ទៅបាទថាពីមុនហ្នឹងមន្ទីរពេទ្យហ្នឹងពីមុនគឺជាមន្ទីរពេទ្យដែលមានអ្នកមានជំងឺបាទមានអ្នកវិកលចរិតមកទីនេះតែមួយរយៈក្រោយហ្នឹងគឺបាទគឺស្ងាត់ទៅម្ដងបន្តិចទៅដោយមានមន្ទីរពេទ្យគេប្រកួតប្រជែងនៅក្នុងទីរួមខេត្តហ្នឹងអញ្ចឹងហើយមានពេទ្យប៉ាកែគេក៏បានដឹកទៅបាទរួចហើយបងរាវីក៏បានសួរថាចុះអ៊ំហេតុអីបានដឹងច្បាស់ម៉េះក៏ថាការគាត់នៅរស់ហ្នឹងគឺគាត់ធ្វើពេទ្យនៅទីនេះប
េលដែលលឺរបៀបនេះហើយបងរវីនឹងគឺចាប់ដើមសម្លឹងទៅកាន់មុខអ៊ំប្រុសនឹងតែម្ដងពេលដែលបានសម្លឹងទៅកាន់មុខអ៊ំប្រុសអ៊ំប្រុសចាប់ដើមដបងសើចម្ដងទីម្ដងទីម្ដងទីស្រាប់តែម្ដងធ្លាក់ដៃបុចម្ដងធ្លាក់ជាមួយនឹងដៃម្ខាងទៀតបាទរួចហើយក៏ធ្លាក់បាទធ្លាក់ចុះមកក្រោមរាវីថាជឿហើយអ៊ំអើយអ៊ំក៏ជាវិញ្ញាណបាទក៏បានចុះមកខាងក្រោមបានចុះមកខាងក្រោមក៏បានឃើញអ៊ំប្រុសគឺនៅកន្លែងជាមួយនឹងកម្មដាចុះនឹងបាទរាវីក៏បានរុញចុះមករុញបាទរុញអ៊ំប្រុសចុះមកក្រោមដុបលាន់លុសុខដុបអ៊ូអូយយ៉ាងទៅបាទវិញ្ញាណលុសុខអូយដែរវ៉េះបាទអធិស្ឋានបងប្អូនសាយឆ្លក់ទឹកមន់បាទពេលដែលចុះមកដល់ក្រោមអញ្ចឹងទៅណាបាទចុះមកដល់ខាងក្រោមជាន់នៃជាន់ទី2បាទមកជាន់ទី2ឃើញអាកន្លែងដែលឆ្អាបឆ្អុយឃើញតែលមួកអាកន្លែងទឹកនោមហ្នឹងបាយជាកន្លែងគឺស្អាតតែម្ដងបាទស្អាតមានកន្លែងធ្វើការមានតុកមានអីអញ្ចឹងណាបាទគឺភ្លើងភ្លើងចាច់ពេលតែគាត់ឃើញអញ្ចឹងគាត់ថាអឺហើយមកអញ្ចឹងជិះស្អីទៀតហើយនៅខាងក្រៅមិញអត់មានស្អីធុំផ្លន់ឡងងុកតែគាត់នៅធុំផ្លន់ស្អាតស្អុយដដែលរួចហើយគាត់មិនទុកចិត្តខ្លួនឯងគាត់ក៏បានចុះមកខាងក្រៅចុះមកខាងក្រៅគឺមានឃើញអ្នកជំងឺដើរនៅជាន់ទី1មកមើលជំងឺដូចជាមនុស្សយើងធម្មតាអញ្ចឹងពេលគាត់ឃើញអញ្ចឹងគាត់បានមកប្រាប់ជាមួយនឹងពេទ្យម្នាក់ដែលពេទ្យហ្នឹងក៏បានប្រាប់ថាបងឯងរត់ឆ្លងឆ្លើយមកម៉េះអត់មកប្រិតជំងឺទីអីបើបងប្រិតជំងឺបងចាប់ដៃរៀងបាទដោយគាត់បានអង្គុយទៅលើតុកបាទអង្គុយទៅលើតុកដែលរងចាំហ្នឹងណាគឺគាត់ទៅខាងអស់ភ័យមកទៅអស់ភ័យនៅខាងលើហ្នឹងគឺមានវិញ្ញាណខាងក្រោមក្រោមទៀតមានវិញ្ញាណនៅខាងក្រោមហ្នឹងមានពេទ្យអញ្ចឹងពេទ្យហ្នឹងគេធ្វើការពេទ្យយប់ទេដោយគាត់ផ្លិចអស់ពេលដែលគាត់ចូលមកពេលដែលគាត់ចូលមកហ្នឹងគឺគាត់ឃើញមន្ទីរពេទ្យឡើងចាស់រឹកទេបាទមន្ទីរពេទ្យអត់មានអ្នកណានៅទេពេលដែលគាត់បាទភ័យខ្លាចខ្លាំងពេកដល់ថ្នាក់គេអាចបង្វែរចិត្តគាត់បានណាបាទក៏ធ្វើឲ្យគាត់ឃើញភាពគេថាស៊ីវិល័យហាយសូននៃមន្ទីរពេទ្យពេលដែលគាត់ឃើញគឺគាត់អង្គុយអញ្ចឹងណាបាទគាត់អង្គុយគេក៏បានហៅគាត់ហ្នឹងចូលទៅកន្លែងបាទកន្លែងក្រែដែលប្រជំងឺតែគាត់ឈឺអីទេបែរជាគាត់ស្ដាប់តាមពាក្យគេពេលដែលគាត់ចូលទៅដល់បន្ទប់អ្នកជំងឺបាទគេក៏ចាប់ផ្ដើមបាទចាប់ផ្ដើមមើលមកកាន់គាត់ដោយគ្រូពេទ្យទាំងអស់គ្នាហ្នឹងគឺប្រាំប្រមត់សម្លឹងមកកាន់គាត់ដោយមន្តដងគឺមានសាច់មុខធម្មតាទេតែដល់ពេលយូរយូរទៅបាទសាច់មុខក៏ចាប់ផ្ដើមរលេះរលេះរលួយរលេះរលួយមានដង្កូវមានអីចុះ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 គាត់ឃើញគាត់ភ្ញាក់ឡើងព្រឹកពេលដែលគាត់ភ្ញាក់ឡើងព្រឹកគឺឃើញនៅទីតាំងទាំងអស់ហ្នឹងគឺអត់មានអ្វីទេគឺសុទ្ធតែវិញ្ញាណទាំងអស់រួចហើយគឺគាត់បានចេញមកដល់កន្លែងឡានរបស់គាត់ដោយគាត់រត់មកលូកព្រិកព្រុសកព្រិកព្រុសយ៉ាងណាបាទកព្រិកព្រុសមកដល់ឡានរបស់គាត់គាត់ក៏បានចូលឡានរបស់គាត់ពេលដែលគាត់បានចូលទៅក្នុងឡានរបស់គាត់គឺគាត់មានអារម្មណ៍ថាដូចជាភ្លេចអ្វីមួយយ៉ាងគាត់លូកទៅចូលនៅក្នុងកប៉ាល់របស់គាត់បាទពេលដែលគាត់លូកទៅចូលកប៉ាល់របស់គាត់គឺភ្លេចទូរស័ព្ទដៃបាទដែលគាត់បានថតសកម្មភាពនៃពេទ្យព្យាបាលហ្នឹងបាទគឺភ្លេចទូរស័ព្ទដៃដូច្នេះហើយគឺគាត់លែងលែងចង់បានអីវិញឯងដោយសារតែសកម្មភាពការលោមិនឡាយគាត់ខ្លាំងពេកគឺគាត់លែងចង់បានទូរស័ព្ទដៃវិញហើយដោយគាត់បញ្ឆេះឡានតែបញ្ឆេះយ៉ាងណាក៏អត់ឆេះដែរ
គឺដេកមិនចេះទេពេលដែលគាត់សម្លឹងទៅខាងក្រោយឡានរបស់គាត់ស្រាប់តែឃើញវិញ្ញាណឡោងឡងពេញសុទ្ធតែវិញ្ញាណអ្នកវិកលចរិតដើរចុះដើរឡើងពេញតែក្នុងពេលនឹងទៅគាត់ឃើញនៅមន្ទីរពេទ្យទាំងអស់ហ្នឹងអត់មានប្រៃទេបែរជាមានជាមួយនឹងអ្នកលក់ដូរជាច្រើនពេលដែលគាត់សម្លឹងទៅមើលនាឡិកានៅក្នុងរថយន្តរបស់គាត់នាឡិកាម៉ោងគឺឃើញម៉ោង11ទៅហើយបាទហើយគាត់ដើរចូលគឺម៉ោង8តែគាត់បានវង្វេងរហូតតទៅដល់ម៉ោង11ពេលដែលគាត់ឃើញយ៉ាអឺម៉ោង11បាត់ទៅហើយបាទគឺគាត់ខ្លាចមែនទេញ័រនៅក្នុងហ្នឹងតែដោយសារតែនៅក្នុងឡានរបស់គាត់គឺមានវត្ថុស័ក្តិសិទ្ធិគឺជាព្រះដែលបានដាក់ជាមួយនឹងកញ្ចក់បាទគឺវិញ្ញាណដើរចូលមកក្នុងឡានបាទក៏លូដើរចូលទៅក្នុងឡានក៏ចាប់ដើមស្រែកជាងទៅបាទស្រែកធ្វើឲ្យអត់ហ៊ានចូលមកក្នុងឡានទេដូច្នេះហើយគឺនៅជុំវិញឡានគាត់នឹងសិតតែវិញ្ញាណទាំងអស់ពេលដែលគាត់ឃើញអញ្ចឹងគឺគាត់និយាយរោនិយាយពាក្យនិយាយអីនិយាយមិនបានទាល់តែសោះបាទគឺគាត់ភ័យទាំងភ័យលេចនោមដាក់ខោទៀតបាទគាត់ថាលេចនោមដាក់ខោគឺគាត់មិនដាច់ជួបមហេតុការដល់គួររន្ធត់របៀបនេះទេតាំងពីគាត់ទូចរហូតដល់ធំនោះបាទរហូតទាល់តែបាទម៉ោង 1:02 ហ្នឹងបាទតើគាត់បានសម្លឹងទៅកាន់មន្ទីរពេទ្យមសាទៀតក៏ឃើញមន្ទីរពេទ្យហ្នឹងបាទមានលក្ខណៈដូចមុនវិញគឺមន្ទីរពេទ្យហ្នឹងមានលក្ខណៈបាទចាស់ទ្រុតទ្រោមយ៉ាងខ្លាំងរួចហើយក៏បានឃើញវិញ្ញាណម្នាក់នៅឈរនឹងមុខមន្ទីរពេទ្យហ្នឹងធ្វើឲ្យគាត់រត់ឲ្យព្រឺក្បាលខ្លាំងទៅខ្លាំងទៅរួចហើយវិញ្ញាណហ្នឹងក៏បានដើរសំដៅមកកាន់គាត់ដោយវិញ្ញាណដើរមកហ្នឹងគឺអត់មានជើងនោះទេគឺមានតែពាក់កណ្ដាលខ្លួននោះដើរមកកាន់គាត់បាទពេលដែលមកកាន់គាត់ក៏បានអឺតមកមើលគាត់រួចហើយក៏បានសើចមកកាន់គាត់ធ្វើឲ្យគាត់ហ្នឹងគឺស្លុតយកតមែនតែនមកគាត់ក៏បានបាត់បង់ស្មារតីគាត់បានស្លប់ណាបាទពេលដែលគាត់ស្លប់អញ្ចឹងទៅបាទគឺគាត់ដេករហូតតតែម៉ោង 8:09 នោះដោយអ៊ុំប្រុសគាត់បានមកគូកញ្ចក់ឡានហ្នឹងមកគាត់តុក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 គាត់ក៏ចាប់ផ្ដើមភ្ញាក់ឡើងគាត់ភ្ញាក់ជាមួយនឹងអ៊ុំប្រុសផងដោយសារតែសម្ផស្សរបស់អ៊ុំប្រុសស្អាតបានអសតែថ្មីពីនៅខាងមុខហ្នឹងផ្សាយខ្ញែងធ្វើឲ្យគាត់ភ្ញាក់បាក់ដៃបាក់ជើងនៅក្នុងឡានតែម្នាក់ឯងអញ្ចឹងដែលគាត់មើលមកសារទៀតឃើញច្បាស់ថាវាពេលថ្ងៃហើយអញ្ចឹងវិញ្ញាណគឺអត់ហ៊ានមកលងពេលថ្ងៃនោះទេបាទក៏បានសួរទៅកាន់អ៊ុំប្រុសនោះអ៊ុំប្រុសហ្នឹងគឺគាត់បានយកគោបាទទៅដឹកយកទៅឲ្យស៊ីស្មៅគឺនៅអត់ឆ្ងាយពីមន្ទីរពេទ្យហ្មងទេរួចហើយគាត់ក៏បាននិយាយថាអោណូណៃវាយកមានតដេកនៅផ្ទះសំណាក់តែអីអូណៃដេកនៅហ្នឹងហ្មងហីបាទរួចហើយក៏បាទរ៉ាវីនក៏បាននិយាយប្រាប់ទៅដល់អ៊ុំប្រុសគាត់បាននិយាយថាអូអូនឯអូនអូនឯងហ្នឹងគឺអញ្ចឹងហើយអ៊ុំប្រាប់ឲ្យថាឲ្យចេញពីដឹងមកកុំឲ្យនៅពេលយប់កន្លែងហ្នឹងគឺលោមិនឡាច់ខ្លាំងណាស់ហើយអូនឯងមកហ្នឹងដើម្បីអីមកដើម្បីឲ្យវាលោងមែនអបសុកពេកឬក៏ចង់សាកថ្មជីវិតក៏និយាយអញ្ចឹងណារាវីក៏បាននិយាយប្រាប់ថាអត់ទេអ៊ុំគឺខ្ញុំមកហ្នឹងគឺមកមើលមន្ទីរពេទ្យមកកន្លែងហ្នឹងដែលតកែរបស់ខ្ញុំគឺបានប្រាប់ថាត្រូវវាយកំទេចហើយឲ្យខ្ញុំមកមើលថាត្រូវតើមកយកប្រមាណហ្នឹងអ៊ុំប្រុងគាត់បាននិយាយថាជាអូនកន្លែងហ្នឹងគ្មានអ្នកណាមួយហ៊ានដើរទៅយប់នោះទេអ្នកដែលដើរទៅយប់បានជួបតែទាំងអស់គ្នាហ្នឹងបូករួមទាំងអ៊ុំផងដែរអ៊ុំពេលដែលដឹកគោមកហ្នឹងម៉ោង7ម៉ោង8គឺអ៊ុំបានឃើញជាមួយនឹងទិដ្ឋភាពការលោមិនឡាយដែរតែវាធម្មតាសម្រាប់អ៊ុំហើយដោយសារតែអ៊ុំគឺបានឆ្លងកាត់សង្គ្រាមអញ្ចឹងហើយគឺអ្នកស្លាប់ច្រើនណាស់បាទ
ញ្ចឹងអ៊ុំអត់ខ្លាចទេហើយអ៊ុំគាត់បានដំណាលប្រាប់ចេះគាត់ថាពីមុនណាអាកន្លែងដល់ឯងនៅចតឡានហ្នឹងគឺមានអ្នកដំណើរគេមកដល់ទីហ្នឹងហើយគេបាទសុំស្នាក់សុំស្នាក់នៅមន្ទីរពេទ្យហ្នឹងណាបាទតែមិននៅក្នុងទេពេលដែលសុំស្នាក់ចឹងគេឲ្យស្នាក់បាទឲ្យស្នាក់ហើយនឹងមានកណាត់ដែលមកលក់ជួញដូរគេក៏នាំគ្នាជួយទិញកណាត់គាត់រហូតតតែអស់ពីកៃអញ្ចឹងទៅពេលដែលអស់អញ្ចឹងហើយបាទគាត់ក៏បានឲ្យផ្ទះសម្រាកកន្លែងគេឲ្យផ្ទះសម្រាកអញ្ចឹងណាបាទគឺមួយយប់ហ្នឹងគឺម្នាក់ហ្នឹងដេកអត់បានទេដោយបាទដេកទៅឃ្លោងហ្មងឃ្លោងដូចយើងជីនៅក្នុងទូកពេលដល់ងើបឡើងមកគឺឃើញសភាពគួរឲ្យខ្លាចនៅវេលាម៉ោងពេលយប់ហ្នឹងពេលគាត់ឃើញហ្នឹងគឺគាត់រត់ចោលបងគាត់រត់ចោលរបស់របរដែលគាត់បានដាក់ក្នុងកញ្ចប់ហ្នឹងគឺគាត់រត់ខ្លួនរហូតបាទរត់រហូតគាត់ថារត់រត់រត់តែដល់ទៅពេលព្រឹកឡើងគឺមិនរត់តាទេគឺនៅក្នុងកពតព្រៃហ្នឹងគឺរត់ឲ្យរួចបាទដោយខ្លួនគាត់គិតថារត់ទៅដល់ស្រុករបស់គាត់វិញហើយតែដល់ពេលធៀបពិតគឺគាត់នៅរត់នៅក្នុងគុំព្រៃតែប៉ុណ្ណោះដោយសំលៀកបំពាក់គាត់ដាច់យ៉ាងរេចរាចអស់ហើយរួចហើយគាត់ក៏បានដឹងខ្លួនវិញគាត់ក៏បានដើររើកណាត់ដែលគាត់បានលួនហ្នឹងបាទពេលដែលដើររើកណាត់ហ្នឹងគឺបានឡើងទៅលើជាមួយនឹងអាគីហ្នឹងដែរដែរតែនៅអាគីមួយជាន់មួយជាន់ហ្នឹងគឺគាត់ដើរប្រមូលកណាត់គាត់វិញដែលគេបានតែញ៉ឹងណាបាទពេលដែលគាត់បានគ្រប់សពហើយគាត់ក៏បានចេញផុតពីទីហ្នឹងទៅតាំងពីគាត់ដឹងថាកន្លែងហ្នឹងមានបាទសភាពលោងអញ្ចឹងគាត់ក៏មកដល់ពេលហ្នឹងឲ្យតែមកដល់ហ្នឹងគឺគាត់ទៅផុតមកដល់ទៅផុតរីឯក្មេងៗខ្វៀលគោក៏ធ្លាប់ជួបដែរពេលដែលដើរមកខ្វៀលគោវិញល្ងាចហ្នឹងមកដល់ទីតាំងហ្នឹងបាទគឺបានឃើញទស្សនភាពបាទស្ត្រីម្នាក់ហៅក្មេងៗឲ្យមកចូលលេងផ្ទះធ្វើដូចជាមនុស្សយើងធម្មតាអញ្ចឹងតែពេលដែលក្មេងៗចូលទៅលេងផ្ទះហ្នឹងគឺក្មេងៗមានអារម្មណ៍ថាដូចជាប្លែកប្លែកហើយស្អុយស្អុយអញ្ចឹងណាបាទក៏បានបាទដូចចាស់ចាស់គេថាបើចង់ឃើញច្បាស់ឆ្ងោកទៅក្រោមជើងឃើញណាបាទពេលដែលឈ្មោះទៅក្រោមជើងគឺឃើញសភាពគួរខ្លាចក្មេងៗនាំគ្នារត់ចោលគោទាំងអស់បាទហើយក្មេងខ្លះគឺឈឺអ្នកខ្លះឈឺទៅដល់រោលោកស្រោចទឹកបាទអាចារ្យឲ្យធ្វើខ្សែកថាពាក់យ៉ាងក្មេងៗណាគឺលួងលួងលួងមិនសុំបីតែលើកលែងនឹងកូនក្មេងបាទមន្ទីរពេទ្យដឹងបាទរួចហើយក៏រាវីដឹងច្បាស់រាវីក៏បានប្រាប់ទៅដល់តាតាខ្ញុំមានអារម្មណ៍ថាដូចជាស្រីស្រាញ់ស្រីស្រាញ់ណាតាតានក៏បានប្រាប់ថាអូនឯងអត់បានហូបបាយអូនឯងហូបបាយទាំងទៅបាទពេលដែលទៅហូបបាយរួចហើយក៏នៅមានអារម្មណ៍ស្រីស្រាញ់ហើយមានអារម្មណ៍ព្រឺព្រឺព្រឺស្រាប់បន្តិចគឺបាត់បង់ស្មារតីតែម្ដងពេលដែលបាត់បង់ស្មារតីតានក៏បានធ្វើទឹកមន្តទឹកអីកោឲ្យងូតណាបាទមកសន្ទុះក្រោយក៏បានដឹងខ្លួនវិញដោយតាក៏បានប្រាប់ថាអាចារ្យប្រុសឯងនេះក្មួយប្រុសឯងគឺបានវិញ្ញាណគេគ្រប់គ្រងអញ្ចឹងហើយអ៊ំបានធ្វើកោទឹកឲ្យក្មួយប្រុសឯងហើយដោយសារតែមានអ្នកញឹកញាប់ណាស់នឹងការលោមិនឡាយឲ្យបាក់ស្វាដូចអូនឯងអញ្ចឹងហើយអ៊ំតែងតែធ្វើទឹកមុនឲ្យគេអត់ទេអូនឡូនឯងជាហើយបាទដល់ពេលដឹងតែខ្លួនជានឹងក៏បានរៀបចំទៅនឹកផ្សែងទៅដល់លោកតាហ្នឹងបាទរួចហើយខ្លួនក៏បានឡើងបាទឡើងមកទីក្រុងភ្នំពេញវិញដោយឡើងមកទីក្រុងភ្នំពេញវិញហ្នឹងគឺបាទបានមក5មេថាគឺគាត់បានដើរមើលអាគារទាំងអស់ហ្នឹងហើយអាគារហ្នឹងមានចំនួន5ជាន់អាគារហ្នឹងមានសភាពទ្រុឌទ្រោមយ៉ាងខ្លាំងអញ្ចឹងបើសិនជាយើងវាយ
បាទកំតិអាគីហ្នឹងគឺយើងត្រូវតែមកបាទឲ្យរៀងថ្លៃបន្តិចបើមិនជាអត់បានថ្លៃគឺអត់ចំណេញទេដោយសារតែដៃហ្នឹងគឺដៃទូទូទេដៃអត់បាទដៃហ្នឹងគឺដៃអត់ធំទេអញ្ចឹងបើមិនយើងមកមកតិចគឺយើងខាតហើយបាទដល់ក្រុមហ៊ុនឬសម្ដីរបស់បាទរាវីហ្នឹងក៏បានចាប់ផ្ដើមនាំគ្នាពភាសាជាក្រុមបាទដោយរវីបានយកទូរស័ព្ទថតចឹងណាបាទថតនៃមន្ទីរពេទ្យទាំងអស់បាទមុននឹងរវីឡើងទៅលើហ្នឹងគឺរវីបានថតគ្រប់នៃអាគារហ្នឹងហើយបាទថតពីមុខពីក្រោយនិងពីចំហៀងបាទរួចហើយរវីក៏ចាប់ដើមឲ្យគេមើលណាឲ្យគេមើលនៅរូបភាពក្នុងទូរស័ព្ទដែរហ្នឹងដែរដោយខ្លួនបានឡើងទៅយោវិញហើយតែឡើងទៅយោវិញហ្នឹងគឺបានទៅជាមួយនឹងតាដែរបានហ៊ានឡើងទៅយោតាគឺគាត់នាំឡើងទៅយោអញ្ចឹងណាទៅបាទទូរស័ព្ទដៃមកមើលអូសខ្វោកអូសខ្វោកគឺឃើញសភាពផ្សេងតែពេលដែលអូសបាទមកចំរូបភាពមួយដែលគាត់កំពុងតែថតពេទ្យទាំងអស់មកព្យាបាលស្រាប់តែគាត់ថតហ្នឹងគឺប៉ះជាមួយនឹងវិញ្ញាណចេញមកបាទដាក់នៅកន្លែងកាមេរ៉ាហ្នឹងធ្វើឲ្យផ្ទាំងកញ្ចក់នៃអេក្រង់បាទតទួដែលមានទំហំធំហ្នឹងគឺចេញមកធ្វើឲ្យអ្នកទាំងអស់គ្នាភ្ញាក់ផ្អើលតែម្ដងរួចហើយក៏រាវីក៏បានថាអីមិនភ្ញាក់ស្អីចឹងរាវីក៏បានបែរសម្លឹងទៅកាន់កញ្ចក់ទូទស្សន៍គឺជើងសុភាពគួរឲ្យខ្លាចបាទដែលមុខឡើងរលេះរលួយតែខ្លួនថតបានជាប់ហ្នឹងណាបាទដោយតកាយរបស់ខ្លួនថាងឲ្យលេងសើចច្រើនម៉េចអាចទៅថតរូបអាហ្នឹងមកពីណាចឹងណាបាទរាវីគឺអត់បាននិយាយប្រាប់ទៅដល់តកាយថាខ្លួនបានថតកន្លែងហ្នឹងទេខ្លួនបានថាងខ្លួនបានសាវចេញមកពីបាទខាងអ៊ីនធឺណិតចឹងណាបាទខ្លួនបានប្រាប់ចឹងខ្លួនបង្វែរដានមិនអោយយតកាយដឹងចឹងណាបាទរួចហើយតកាយក៏បានយល់ព្រមអោយបាទរាវីហ្នឹងគឺជ្រើសរើសជាមួយនឹងកម្មកតវៃកំតិចហ្នឹងបាទហើយរាវីហ្នឹងពេលដែលទៅរើសកម្មកតហ្នឹងក៏អត់ហ៊ានប្រាប់ថាអាគីហ្នឹងគឺមានជាមួយនឹងវិញ្ញាណនោះដែរបាទបាទតាំងពីដែលរាវីត្រឡប់មកពីអាគីដែលមន្ទីរពេទ្យចាស់ហ្នឹងគឺរាវីគឺមិនហ៊ានទាំងមើលនៅក្នុងទូរស័ព្ទរបស់ខ្លួនផងពេលដែលរវីបើកចំមកកន្លែងរវីដែលថតប៉ះចំកន្លែងគេព្យាបាលគឺរវីភ្ញាក់បាទបះជើងចងាងនឹងក្បាលរបស់រវីហ្នឹងគឺពោពេញទៅដោយបាទព្រឺសម្បល់បាទរួចហើយតកែក៏បានចាប់ឲ្យរាវីគឺជាអ្នកចាត់ចែងនឹងការវាយកំទេចណាឲ្យរាវីរកកម្មកោរកអីហ្នឹងទៅហ្នឹងហើយបងប្អូនអញ្ចឹងវគ្គហ្នឹងគឺវគ្គឲ្យរាវីហ្នឹងទៅមើលជាមួយនឹងបាទមន្ទីរពេទ្យដែលនៅរតនគិរីហ្នឹងបាទគឺឲ្យទៅមើលមន្ទីរពេទ្យហ្នឹងណាបាទដើម្បីវាយកំទេចដើម្បីម៉ៅហើយឡូវហ្នឹងគឺរាវីតមើហ្នឹងគឺរាវីអាចមកបានហើយបាទអាចមកបានក៏បានពភាសាជាមួយហ្នឹងម្ចាស់ដីហ្នឹងម្ចាស់ដីក៏យល់ព្រមនឹងតម្លាយហ្នឹងដែរអញ្ចឹងវីដេអូហ្នឹងគឺមានតែប៉ុណ្ណឹងទេបងប្អូនណាបាទវីដេអូក្រោយនឹងមានបាទជាមួយនឹងតាមវៃកំតិចចោលទីតាំងមកកន្លែងហ្នឹងហើយនឹងមានការសាងសង់នៅលើដីដដែលតែសាងសង់អ្វីគឺចាំទៅដល់វគ្គក្រោយទៀតទៅបងប្អូនអាចដឹងហ្នឹងហើយបងប្អូនអញ្ចឹងរឿងហ្នឹងគឺមានតែប៉ុណ្ណឹងទេបងប្អូនណាព្រោះអីរឿងហ្នឹងគឺមានវគ្គវគ្គវគ្គ1វគ្គ2វគ្គ3បាទអញ្ចឹងខ្ញុំបាទក៏សូមបញ្ចប់ត្រឹមរឿងត្រឹមហ្នឹងហើយតែមុនបញ្ចប់បើសិនជាពុកម៉ែបងប្អូនមានសាច់រឿងថ្មីៗក៏អាចចែករំលែកមកកាន់ខ្ញុំបាទផងដែរបាទ
រីឯការនិយាយស្ដីរបស់ខ្ញុំឬក៏បាទនិយាយទៅមិនក្បោះក្បាយឬក៏និយាយលេងសើចអីបន្តិចបន្តួចក៏សូមអធិស្ឋានពីសំណាក់បងប្អូនដែរបាទហើយអេដមីនក៏សូមជូនពរទៅដល់បងប្អូនដែលជាអាជីវករលក់ដូរនៅតាមទីផ្សារនិងផ្នែកលក់ដូរនៅតាមខេត្តឯងសូមឲ្យលក់ដូរឲ្យដាច់ៗបាទអ្នកដែលនៅតាមទីផ្សារនៅភ្នំពេញនេះបាទមិនថាទីផ្សារនៅភ្នំពេញទេទីផ្សារនៅតាមបណ្ដាខេត្តនានាក៏សូមបាទឲ្យលក់ឲ្យដាច់ដាច់ទាំងអស់គ្នាអញ្ចឹងខ្ញុំបាទក៏សូមលំអរកាយគ្រប់លាបងប្អូនត្រឹមតែប៉ុណ្ណេះសិនហើយជួបគ្នាជាមួយនឹងវគ្គក្រោយៗទៀតបាទអរគុណច្រើនបងប្អូនបាទជំរាបលា